ហ្វ្រាំងកូល្អហ្វ្រាំងកូក៏បានអឺក្រក់ក៏បានហ្វ្រាំងកូប្រមាក់បោកប្រមាក់បោកប្រមាក់បោកអានេះនឹងមកហុកកោយើដេញកោអលីហ្គេមអានេះបើយើងនិយាយណាចាំពេលមីតិកអឺហុកតើឲ្យផានីវិញ value in me your team you should កំរោះចាំមើលពូទីសាតាអេតិកតរស្លានឹងរោមធំអូបកស៊ីចង់មានអីថ្មីដឹងធំណាណារោមនេះwow good the cat got មកណាអូអូអូចាប់ហើយចាប់ហើយចាប់ហើយឃើញឃើញត្រូវត្រូវត្រូវអូយដូចតែបាននិយាយនិយាយថា Frank កោនេះដើរទៅដល់6 red បើនិយាយថាកោនេះឯកោនេះតែចាំដល់កោនេះហ្មងកោឡើងឡើងព្រោះមិញក្លុកតែឈូវាមិនលេងបានតែពេកមានគេមានគូ Frank គេមានរូបាពេក team fight បាក់នេះណាប៉ុន្តែ Frank កោនេះក៏ពិបាកខំដែរខំងកន្លែងខំអត់ចេញទេអឺជម្រើសមានមួយអឺ6 flick 6 flick មកហើយ6 flick 6 flick ទៅដូចបងកាកានិយាយចឹង6ឲ្យ flick ឲ្យឆ្ងាយមកបាទទាយត្រូវខ្លាំងពេកគឺគេបាញ់កាមេរ៉ាមកភ្លាមៗថានេះហើយគឺជាអ្នក predictor ធម្មតាទេខ្ញុំគឺនៅក្នុងចិត្តរបស់ cat god ឈ្មោះឈ្មោះនេះទេវិញបាទចឹងសូមស្វាគមន៍អ្នកនាងមកកាន់កោប្រកួត IESS World Sports Championship តំណាងទៅកាន់ទីក្រុងរីយ៉ាដដែលជាជំនួបរវាងក្រុមទីម៉ូលេស្តេជាមួយនឹងក្រុមកម្ពុជាហ្គេមទី2បុចបុចអត់ទៅប្រេត្រីតអញទៅអូគេប្រែងខ្ញុំស្មានមិនគេមានបញ្ហាអីគឺក៏ស្ងៀមណាហើយអីយ៉ាឲ្យបងធីនិយាយញ៉ៃអាចនឹងអត់រ៉េបើទីនេះគេបខំឲ្យរីត្រីកន្លែងហ្នឹងគេបខំឲ្យរីត្រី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 ញាក់ឆ្វេងកាច់ចកែមួយបាទនិយាយទៅអ្នកអរគ្នាមាននិយាយទៅក្នុងវិស័យ Mobile Legends គឺមានតែក្រុម CS មួយគាត់ដែលទទួលបាន Remote G អឺមែនតា Fun fact យក Fun fact មួយទៀតគឺក្រុមកម្ពុជាមានក្រុម CS តែមួយគាត់ដែលជាក្រុមទទួលបាន Remote អូហុកត្រូវហើយអឺអូហូយមិញត្រូវហើយទៅមកលើ Post Game ចាញ់ស្អីថ្មីមកទៀតអឺយើងអត់សូវដឹងយើងអត់ដែរបានចូលយើងអត់ដែរបានចូលធំមែនមកតែពូមិញលោតអីផ្សេងមកថ្មីអត់ដល់លោតមកពូថ្មីហ្មងនេះអូថ្មីថ្មីផ្លែផ្លែផ្លែចាំខ្ចីធំមែនមកគេចូលតែអូខ្ចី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 សាក់មកសាក់ចូលតែទៅចូលទៅក៏ផើឲ្យយើងដឹងពីព័ត៌មានទៅថាធំមែនមកពេលផើនេះយើងធ្វើអីបានអត់ទេឥឡូវខ្ញុំនិយាយមកអ្វីដែលខ្ញុំចង់ឲ្យមុនធុនអាប់ដេតមួយទៀតណាតាមួយឲ្យ observer ឆាតក្នុង game បានផងអូយ៉ាជឿថា player ឆានមក observer អត់កើតបបា observer អាចមើលឃើញឆាតរបស់ player ទាំងអស់ហ្មងទោះ in ឆាត team ក៏ដោយ all ក៏ដោយប៉ុន្តែបើសិនជាឲ្យគាត់ឆាតណាគាត់ឆាតបានហ្មងនិយាយទៅអ្នកទាំងអស់គ្នានិយាយចេះវិញការ update patch មួយនេះនៅក្នុង Mobile Legends ដែលយើងហៅថា project next ហ្នឹងគឺកែសម្រួលច្រើនខ្លាំងតែទាំង tournament mode ទាំង map ទាំង item ហ្នឹងគឺកែសម្រួលខ្លាំង tournament mode អ្នកទាំងអស់គ្នាដឹងហើយមួយរយៈមុនគឺមានការកៀងយូរមានការបាក់និយាយទៅ tournament mode ពីមុនមានការបាក់ច្រើនឥឡូវនេះគឺមានការកែសម្រួលច្រើនខ្លាំងមែនទែនមុននឹងការប្រកួតធំៗចាប់ដើមនៅពេលចុងខែហ្នឹងអញ្ចឹងមកហុកមិញអត់បានឃីលផងបាទបានឃីលឯសារ stir remake គេចាញ់មួយបាទអូសម័យជាទូស៊ូហ្គេមមុនហ្គេមអត់ទូស៊ូអត់ត្រីអត់ទេអត់ទេហ្គេមមុនសដោថាកុំគេមកអីវ៉េខ្ញុំនេះកុំឲ្យស្មៃវិញចាញ់4ចាញ់ពាក់កដាលចាញ់ពាក់កដាល6 level មកខ្លួន6 level ខ្លួន100បាទជាមួយនឹង Franco តែមិនមែនបឡយទីទេបាទ Franco នេះគឺ Boxy បាទយកបានក្រែបពីទូស៊ូផ្នែក level 4ហើយតាត្រូវមកហុកកន្លែងនេះឯងនឹងមានបញ្ហាដូចគ្នាបណ្ដាចាំមើលឯងនឹងមានអីទៅទេ
ចូលតើនេះធៀមឃ្លៀនឡែនហ្នឹងឃ្លៀនឡែនហ្នឹងគាត់ថាបុកមីនតែដល់ឃើញជាមួយស៊ីលីបើមិនជាស៊ីលីហ៊ានចាញ់គេរំវាយអានេះក្តារចូលកន្លែងហ្នឹងអាចចូលមកទុកពេកមួយសិន1 2 3ប្រហែលដាច់ទេជាមួយនឹងពេកដាក់សិននៅក្នុងប្រហែល35ទេប៉ុន្តែក៏បានជាមួយនឹងវាប្រហែលថាជា 60% ដែរមួយឆ្នាំនេះតែបាន100ជាងគោដែរសម្រាប់រុនតាគីងដោយសារតែនៅ3នាក់បើមិនម្នាក់នឹងលុយបាទជាមួយនឹងបាទយើងលេងមើលអីចឹងអាចជាស្រីនឹងអង្គនេះ Shadow បាទជាមួយនឹង Shadow កំពុងតែយកទៅថលហើយអញបាទ Reconnect ហ៎អរេមកយើងមិញហើយបាទចឹងទៅយើងបានឃើញហើយក៏មានបញ្ហាបន្តិចបន្តួចហើយគេផើសបាត់ហើយមើលទៅបាទអាចគេផើសបាត់ហើយមានបញ្ហា connection មិនញេបទេអត់ជាបញ្ហាទេទីទៀតគឺយើងអាចសម្របសម្រួលបានហើយធម្មតាហ្នឹង online ចឹងមកវិញបាត់រៀងផ្លេបាត់ឆាឆាដូចគ្នាផងដែរក៏ដូចជា Felix មួយដោមួយតែទៅអត់មិញអាចគេឆ្នាក់យកដូចគ្នាឥឡូវបាត់ទាំង Kaiser ផងដែរ2ដោរួមមួយអត់ជាបញ្ហាទេការដោះដោនេះក៏ជាការដោះដោដោះចំណាញ់ឥឡូវយើងមើលសិនណាគេបាន seal ណានឹងមានដូចជាអស់ seal អស់ហើយបានសាប់ហើយមើលវាយនៅពេលអញ្ចឹងគឺអត់ដឹងប្រាស់នេះអត់ដឹងតែគេយកទៅថលមុនហ្នឹងអត់ទេបាទជាមួយនឹង Diamond Girl Next ពីរុនតាគីនេះនេះនេះបានទៅថលខាងទីមកបានទៅថលទីមកបានថលអំណាយយើងលេង Fanny ចាំងឥឡូវយើងមក Control ទីបាទអញ្ចឹងឥឡូវនេះខ្ញុំគិតថាពី Live ហើយជាបាត់បង់ជីវិតហើយដោយសារតែ Box C ក៏ Level 4ត្រប់ពេលដែលរុនតាគីនេះនៅក្បែរបាទឥឡូវជាមួយអមការកោបើទេតែដោយសារការលេងប្រេងកោហើយគេមានរហូតទៅដល់ពុះផ្កាអញ្ចឹងមិនចូលអាចគេចាប់ដូចគេប៉ុន្តែមិនជុំឲ្យងុំវិញចាំអេវិញទៅណាប៉លម៉ូរីវ៉ាត់អហូកសោះជាមញ៉េបណ្ដាជាមួយរុនដេគីងជាតែបង្ហើយដូចគ្នាបណ្ដាបាទការអូវើប្រតិសិទ្ធមួយនេះធ្វើឲ្យបាត់បោកចិត្តបាត់ហើយទៅលើប៉លម៉ូរីបាញ់មិនអត់មានការឆែកម៉ែបទេទៅខាងលើទៀតហើយបោកមកអើយផេះបើកម៉ែបមើលឃើញនេះអត់ឃើញនេះសំខាន់គេបានឡោមានការឆែកដឹងដូចគ្នាបណ្ដាតែរុនដេគីងអរេអត់បាយអូមិញកន្លែងមកវាយអាចដាច់អស្គីអស្គីបញ្ហាដែរដោយសារតែមានការដកថយតាមមួយឈៀលយើងក៏មិនសូវហ៊ានចូលដូចគ្នាផងដែរមិញបាញ់ពីបាក់ម៉ែបឃើញបាទពីបាញ់ម៉ែបឃើញតែគិតតែមកញេបទេធ្វើរ៉ាបាញ់មិនឃើញម៉ែបនៅក្នុងស្មៅដូចគ្នាផងដែរកន្លែងនេះកន្លែងនេះ Shadow អូអានេះ Shadow មកជាហៅថាដូចជាប្រមន់ចូលក្នុងមានការលោតចាប់ពីបាក់សេជាបាញ់ជាប់រូបឡមដែរពីខាងរ៉ាផងដែរលើមានការលោតជាន់យកតែម្ដងពីពីលិចការដាស់ចេញយ៉ាងសុវត្ថិភាពគ្មានណាមានបញ្ហាទេតែវាឡើងការបោះទៅលើ cooldown stake ទី3របស់គាត់កាត់ cooldown គឺច្រើនខ្លាំងយកហើយមានការខំយកដល់ដងមិនមកយកមានការចាប់ដៃជួយមានការទូទួលមានការបាយបន្តជួយទៅសាដោបាទជួយទៅសាឡូពីរនៃការបាត់បង់ពីខាងប្រទេសកម្ពុជាទៅយកបាននេះទូស៊ូមានការដកថយតែសាសាសាចាប់បានជាមួយនឹងទូស៊ូបារាបាយមិនចង់ដកថយដែរតែមិនស្គាល់ផ្លូវច្បាស់គាត់របស់ cable ទៅគេក្បួចកតកតយកដល់ដងពីខាងទូស៊ូបាយមិនបាទមិនគេលឿនណែសោះខកតាក់ flick នោះបាទរត់បាទចង់ទៅណាសើសាច់បាទទៅយ៉ាងណាគឺយើងបាន2 kill ដែរទៅថលអញបានយើងដូចគ្នាអញបានតែថាថាដល់ថ្ងៃនេះមកទុននេះអត់វាយបានទេកន្លែងនេះអត់វាយបានទេតែឈឺមែនទេបាទអត់អត់ទេវិញមើលសិនជាខ្ញុំគាត់ថារត់ការនោះអត់ទៅទៅ2 2 flick មានការចោចាប់ទៅលើខាងណាឆាក់ឆាមិញមិញវាយខ្ញុំមែនម្នាក់នឹងហើយជាអ្នកវាយខ្ញុំម្នាក់នឹងហើយជាអ្នកវាយខ្ញុំអូតូម៉ាតអត់មានទេពីទូស៊ូដែរមានការចូលដល់ធៀប one the red phone ឯងវាយយកក្នុងត្រាយយកតាមដងអត់ដាច់ទេដាច់ទូស៊ូក៏ដាច់ជួយគ្នាបានជាងអះពលិកម្មជីវិតខ្លួនឯងមួយដងបើក្នុងធៀប one the red តែកន្លែងជុំរបស់ស៊ីបាក់ក្រោមស៊ីបាក់ស៊ីបាក់ស៊ី flick រត់ដួយបានឡោមដែរតែខាងក្រោមបានបងជួយរុនទៅ king ទៀតហើយដូចតែបាននិយាយបាក់ឡែននេះហើយជាមួយនឹងរុន the king បាទរុនទៅ king នេះទោះជា2 1ឬក៏1ស្មាតត្រូវតែគេវាយដែរไกเซอร์นะก็มาเล่นเกมไฟเดนโอ้ยมามาครอมไม่ชื่อไหม
បាញ់រូត6ពី Boxy ជាមួយនឹង Rare The Duo God ផងណាបាទពីនេះគឺសាហាវបាទ Duo នេះគឺមិនខុសពី Duo Cat និង Chin Bar ទេបាទបាទតែសោកស្ដាយខ្លាំងមែនទែនដែល Chin Bar គាត់រវល់គាត់បានទៅជួយក្រុមស៊ីស៊ូអត់អីនេះມັນហៅថាកតាបកិច្ចព្រោះថាយើងអាចបោះបង់ចោលការសរសើរបាននេះនឹងទៅចាតែអីគាត់អាចជួយអនឡាញបានបញ្ហាតែខ្ញុំមើលទូសូទូសូចង់ទូសូមានអារម្មណ៍ថាគុំគុំលើសាសាមករហ្វាយថាសាសាគាត់ Golden Golden អត់ទៅយោយោអត់ទៅបងអត់ដែរឃើញឥឡូវដែរឃើញតវៃ Golden មុនហ្នឹងវាយតែម្ដងហ្នឹងតបពី Golden Sweetland ហើយគឺលេងទៅហ្មងតបហើយឃើញសាសាចាប់បានតោះទៅវាយហេកុំអូយគុំលីសែលលីសែលមកយោដល់វាយដល់ចាក់លេងដាញ់វាយហ្មងវាយតែម្ដងហ្នឹងវាយអត់បានគឺលេងវាយហ្មងយ៉ាជួយនឹងទូស៊ូដាច់បារាយជាមួយនឹងសាលីជាអ្នកផ្ដាច់ជាមួយនឹងធីវ៉ាន់ត្រូវតែមានការបាត់បង់តែមានការបាញ់ជាមួយនឹងរ៉ាផងណាម៉ែបាញ់មិនគឺជឿណាផ្ដាច់ជាមួយនឹងធីវ៉ាន់ត្រូវតែមាននៅនេះពីតែខ្លាំងដល់វាចាប់ជាមួយនឹងផាមូរីមានការទម្លាក់ជាមួយនឹងស្តាប់លោតមកដាច់ជាមួយនឹងរត់ទៅគីកបាមរបស់ដាច់ជាមួយនឹងផាមូរីបាត់ជាមួយនឹងសាដល់ប្រន់ឡាយយន្តតែដល់រត់ទៅគីកកាដល់ធំគីកបាញ់រត់ចោលទៅ2រលត់ដែរហុកអត់ត្រូវទៅពីបុកស៊ីកំបោតល្អប៉ុន្តែហុកមិនត្រូវអត់បាញ់ណែទេហើយអាចបានលើយើងតែការខាច់បាញ់ skill មើលឃើញមកដល់ boxy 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 ខាំអើយខៃសើបាត់ខៃសើចុះទូទូគឺឯងបង្ហើយបានលើភៀដល់បោកខៀល4អេរ៉ូបាត់បោកយូរតាមដល់ threat មានលេអាយ៉ាវ៉ាមានមីនីនេះវ៉ាមានមីនីនតែអាចយកបានជាមួយនឹង pop upper អាចលួច pop upper បាទបន្ទាប់ពីមានការថាឲ្យ robot king 33 robot king ដល់ស្បាយយកបោកអូរ៉ា headshot នឹងថាយុទ្ធសិលបំបែកមេឃាបាទមកក្រុមពុកបាត់បងជីវិតយកតែម្ដងទៅលើFarmery ធ្វើអីគេចេះ Farmery យកមកគាត់ថយផតគាត់បដូរគាត់ចង់បដូរមើលថាយើងឃើញក្នុង thread ហ្នឹងជាប្របៃពីបាទណាការបាញ់មួយ check map ឆាមិនកាត់ធាក់ដល់តាររងរងការលោតដោយការផ្លាស់ចេញតពេលវេលាការរត់ទៅគេគាត់ណែបដាជាមួយនឹង Boxy មានអត់តមានខាំតែមានការដកអាពីហ្វីលិចក្នុងជាពូរ៉ែចូលតែមកបាញ់រត់ហើយហូបវ៉ាត់អូហូបពី Boxy បាញ់អូតមែន check map ឃើញជាមួយនឹង Shadow អូយបាញ់ឈឺហ្គេមមួយនេះរាគឺសុបាយក្នុងការបាញ់ខ្លាំងមែនតើឲ្យទៅដាក់គ្រាប់បាញ់គ្រាប់បាញ់ចូលតែម្ដងតែថាតើអត់មានហេរ៉ូណាលោកគាត់ទេក្រៅពី Farmery ទូស៊ូល្អខ្លាំងមែនតើជាមួយនឹងការ Solo Kill បាទអេសក្រែនខ្លាំងមែនតើដល់គ្នាបាទរត់ដឹកគីបន្តមានការបន្តមានការថាឲ្យរត់ដឹកគីតែតបាក់ឡែនពីសំណាក់បងកាកាឥឡូវរត់ដឹកគី4-1អីធម្មតាបាទសរសើរបើសរសើរតិចតិចតិចងាប់4វិញហេអត់តើគេសើអីខ្ញុំដល់ដំណាក់កាលនេះរត់គាត់ចេះលេងហើយព្រោះសំសាមុនហ្នឹងទៅខ្ញុំនិយាយចឹងមុនគាត់ចេះលេងរត់ចោល Golden ឥឡូវសាហាណានៅក្នុង Land រត់ចោលគឺសាហាមែនតើតំពីគេ Nerf Early Game ទៅលើមកស្កៅហើយហ្នឹងណាតាំងណាស់ណាចឹងគាត់ឲ្យរត់ចុកជា Golden មួយតែធំមែនតើហ្មងចឹងបើឲ្យគាត់វាយឆេះក៏ប្រហែលណាទោះតែគាត់លេងសេះអយយ Boxy Boxy ខ្ញុំសង្កេតឃើញថាការលេង Franco របស់គាត់វាច្រើនគឺដាក់ Skin នេះមកលេង Skin សិនមកចាំមើលអញទៅជាណាផ្នែកឡោតទី1ក៏មានការយកបានដូចគ្នាដែរពីរបស់យើងអូយឡាញ់ចឹងណាតាដូចាដូ 7K Gold ចាដូទីទៀតຕົកបន្ទប់ហ្នឹងណាបាទនិយាយថាការសម្រេចចិត្តខំរបស់ Boxy គឺត្រឹមត្រូវឯងព្រោះទៅសារតែការខំទៅលើឃូហ្វ្រាពេលដែលបាត់ឃូហ្វ្រាទៅគឺធ្វើឲ្យទូស៊ូគាត់សប្បាយលេងបាទបើមិនមានឃូហ្វ្រាគាត់ទៅបောင်းទីបောបានទេបាទអេវ៉ែលអូវ៉ែលទីជាការញោះហ្គេមនេះអត់មានលេងសេះទេលាក់ទៅយកតាមកំចាំងទៀតព្រៃតែបំបាយឈៀលការហុកមួយមិនត្រូវទេពី Boxy គាត់នឹងការបីការស
សាផងតែមកជំនឿរបស់ខ្ទីតាខេបាក់ទីអត់មានទឹកភីងនេះអាចស្រ័យអត្តនាជាវ៉ាន់ចូលខ្លួននេះឡតទី1មកដល់ខាងក្រោមជំនឿជាទឿនទុកជាមួយម្នាក់ដាច់ជាមួយ 10% ការខាងខៃសឺចាប់បានជាមួយរបស់ខ្ទីតានៅខាងក្រោមបានមានការបាត់បោះជួយលេសាដូទីក្រុមការចូលក្នុងជួយបាត់បោះខ្លួនឯងខ្លួនឯងចូលដល់ freestyle ពីកៅស្បៃបាក់មិញបាត់ហើយជាមួយនឹងខៃសឺបានបាច់ចាប់មកជាពីខាងវិលិចបាត់ព្រឹកគ្នាប៉ុន្តែឡត់នៅសល់នៅឡើយទេមិនតន់ទៅណាឡើយបាញ់ជាប់រូបទៀតហើយពីខាងរ៉ាស្រាសបាយយកតែមែនតែអត់គ្មានណាគេខ្វល់ពីខ្លួនឯងនេះបាញ់តែចាស់ចានៅគ្នាប៉ុន្តែពីរ៉ូអលិកាបោះដូចផ្លាច់ការដាក់ស្គីលមួយប្រាអត់ធូតជាប់ជើងទៅទេកាបាញ់អ៊ីនធឺណិត one shot one kill double kill មិនការបញ្ចប់គេត្រប់ដល់ទីនេះក៏យ៉ាងណាមិនការវាយក្នុងទីយ៉ាងណាមិន shot down the lip box ស៊ីអមីនអវាយចេះទេនៅវាយចេះនៅណាទៅតោះអូរ៉ា triple kill អានមីនអេកទៀតដែរតែវិលិចឈាមតែវិលិចឈាមតែមែនអត់មានអវាយចេះព្រោះអ្នកវាយចាក់ដាច់ខ្យល់អស់បាត់ទៅហើយដូចជារ៉ែងក៏សម្រាប់ចិត្តដកថយបោះក្រោយជាត្រូវសុភមង្គលផងនិយាយទៅរ៉ាមួយនេះគឺបាញ់ហ្វ្រីតែម្ដងបាទដាក់ក្របបាញ់ដាក់ក្របបាញ់មកឲ្យតែឃើញមុខបាញ់តដៃបាញ់តដៃបាញ់យេបាទមិនថារូប៊ីមិនថាគូហ្វ្រាមិនថាទៅលើសាដូទេឲ្យតែឃើញមុខគឺបាញ់យកតែបងទីខាងរ៉ាបាទហើយប្រកួតក្រោយគឺយើងប៉ះជាមួយនឹងប្រទេសជិតខាងរបស់យើងគឺប្រទេសថៃបាទយើងដែលភាសាខ្មែរយើងហៅថាប្រទេសលោកទីអត់ទេតែតាមពិតតាមប្រកួតឯងឡោមយើងអាចឡោមមើលដូចថាអឺដូចថាកម្រិតពួកយើងមួយប្រទេសថៃគឺ60 40យេបាទថប់ឡានថប់ឡានថប់ឡានឡានហុកជាប់សាសាបាទអស់ហើយមកបោកដាច់ណាស់ខ្ញុំមើលអត់ឃើញណាខ្ញុំមើលតាមមីតមែលរបស់កាមេរ៉ាមែនយើងមិនភ្លុកផ្លឹកបាទដោយសារតែអ្នកនរគ្នាគឺលក្ខណៈថាខាងអាយអាយអូអូអូរនពាក់វិញទៅខោវិញទៅខោហ្នឹងគឺកត់ទៅអូតមែនទៅប្រើចាញ់យ៉ាកោឥឡូវអញចេញថាមួយហ្នឹងដែរទៅឥឡូវជំនួសនៅរត់ទៅគេគូចង់ជំនួសនៅ show អស់ជំនួសគេនឹងការខានជាប់បាទហើយទៅលឹកខៃសឺទីគេនិយាយថាខៃសឺគឺគេអូជំនួសទៅស៊ូមកចាក់ដាច់ទៅតែម្ដងជំនួសមានអត់មានមានទៅតែមានជំនួសទៅរត់ទៅខាងលឹកជំនួសការបោះមកទៅរត់ទៀតទៅការបង្កាត់ចាប់យកតែទៅទៅគុកជួយនៅទៅការបង្កាត់វិញសេលីប៉ុណ្ណាតែចាក់បាល់អូតមែនទៅពីរុនទៅគីងវ៉ៃដាច់ដល់ទៅហេរ៉ូសតចាក់សា6ត្រូវដូចជាបាញ់រួមបន្តដាប់ kill wild round GT well play លទ្ធផលគឺ 2-0 ទៅកម្ពុជាឈ្នះទៅលើខាងប្រទេសទីមួយប៉ុណ្ណាចឹងយើងម្សិលមិញមាន4ពិន្ទុឥឡូវ3ពិន្ទុទៀតគឺ7ពិន្ទុហើយឡើងឆលេខ1បន្ត